សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលមារីស៊ីអិលដូចតទៅជនសង្ស័យដែលបាញ់សម្លាប់ប្រពន្ធនៅបុរីពិភពថ្មីគូស្រូវត្រូវបានសមត្ថកិច្ចចាប់បានហើយក្រោយការហេតុប៉ុន្មានម៉ោងបុរសជាប្តីដែលបាញ់សម្លាប់ប្រពន្ធនៅផ្ទះក្នុងបុរីពិភពថ្មីគូស្រូវត្រូវបានសមត្ថកិច្ចចាប់បានហើយបុរសជនសង្ស័យនេះជាទាហានសមត្ថកិច្ចខណ្ឌដង្កោបានឲ្យដឹងថាក្នុងពេលទៅពិនិត្យសពស្ត្រីរងគ្រោះសមត្ថកិច្ចប